សួស្តីអ្នកនរគ្នាវីដេអូហ្នឹងគឺជាវីដេអូមួយដែលខ្ញុំមាន3ចំណុចសម្រាប់ប្រាប់អ្នកនរគ្នាគឺទី1ជីវិតនៅសាកលវិទ្យាល័យរបស់ខ្ញុំចំណុចទី2ការទទួល scholarship ពីអង្គការWaterAid និងចំណុចទី3អ្វីដែលខ្ញុំអភិវឌ្ឍខ្លួនឯងក្រោយពីខ្ញុំទទួលបានអាហារូបករណ៍មួយហ្នឹងអញ្ចឹងទៅឥឡូវយើងនិយាយពីចំណុចទី1ចំណុចទី1គឺជាផ្នែកដែលខ្ញុំជីវិតរបស់ខ្ញុំនៅសាកលវិទ្យាល័យដូចអ្នកនរគ្នាបានដឹងហើយខ្ញុំគឺជានិស្សិតឆ្នាំទី4មួយរូបនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាហើយខ្ញុំបានចូលរៀននៅសាកលវិទ្យាល័យហ្នឹងកាលពីឆ្នាំ2016ដោយសារតែសាលាមាន2ឆ្នាំដំបូងគឺជាឆ្នាំសិក្សាមូលដ្ឋាន2ឆ្នាំដំបូងហ្នឹងគឺខ្ញុំពិបាកជាងគេបំផុតហើយព្រោះដោយសារអីពិបាកជាងគេគឺរឿងភាសាហ្នឹងហ្មងបើសិនជាអង់គ្លេសខ្ញុំអាចលក្ខណៈថាពិបាកដែរប៉ុន្តែយើងមិនពិបាកខ្លាំងទេព្រោះយើងបានរៀនពី high school មកខ្លះប៉ុន្តែដល់ពេលបារាំងអ្នកនរគ្នាគឺខ្ញុំអត់ដែលបានរៀននេះអញ្ចឹងទៅអ្វីដែលខ្ញុំជួបប្រទះហ្នឹងគឺទាមទារការចំណាយពេលច្រើនការខំច្រើនដើម្បីឲ្យយើងតាមទាន់នៅអ្វីដែលលោកគ្រូអ្នកគ្រូគាត់បានកំពុងតែបរៀនហ្នឹងណាព្រោះដូចខ្ញុំឧទាហរណ៍មួយឧទាហរណ៍ថាមេរៀនមួយតម្រាំតែយើងយល់យើងត្រូវtranslate ថាពាក្យបារាំងមកខ្មែរសិនថាមានន័យថាម៉េចតម្រាំតែយើងយល់អញ្ចឹងទៅឧទាហរណ៍ថាមេរៀនហ្នឹងគេរៀនតែ2ម៉ោងអញ្ចឹងយើងថាយើងដល់4ម៉ោងមិនយើងយល់យើងមិនមែនថាយើងមិនអាចទៅរួចទេតែគ្រាន់តែថាយើងត្រូវការពេលវេលាច្រើនយើងត្រូវការខំជាងគេអ្នកដែលគេបានចេះភាសាខ្លះៗអញ្ចឹងវាស្រួលជាងណាប៉ុន្តែសម្រាប់ខ្ញុំគិតថាខ្ញុំការ adapt ខ្លួនរបស់ខ្ញុំទៅនឹងអាស្ថានភាពបែបហ្នឹងក៏វាអត់យូរហ្មងដែរខ្ញុំអាច adapt ខ្លួនឯងបាននិងចំណុចបន្ទាប់គឺជាចំណុចដែរបើតាមសមត្ថភាពរបស់ខ្ញុំខ្ញុំគិតថាមេរៀនដែរសម្រាប់ខ្ញុំចូលរៀនហ្នឹងវាដូចត្រូវការឲ្យខ្ញុំខំខ្លាំងព្រោះដោយសារថាមេរៀនចេញមកវាអត់ដូចនេះវារៀនពិបាកបើដូចទី12បើដូចនៅ high school អញ្ចឹងលក្ខណៈថាមេរៀនមកយើងអាចមើលលឿនយល់បានលឿនណាប៉ុន្តែដល់ពេលនៅសាកលវិទ្យាល័យគឺខុសគ្នាគឺយើងត្រូវការមួយចំណុចហ្នឹងត្រូវការពេលវេលាច្រើនហ្នឹងហើយដល់ពេលអាហ្នឹងគឺជាចំណុចដែលខ្ញុំជួបនៅក្នុងពេលខ្ញុំរៀនឆ្នាំសិក្សាមូលដ្ឋានហ្នឹងដល់ពេលបន្តមកទៀតគឺជាចំណុចដែលសាលាតម្រូវឲ្យនិស្សិតទាំងអស់ជ្រើសរើសជំនាញរបស់ខ្លួននៅចុងឆ្នាំទី2ដើម្បីបន្តទៅក្នុងឆ្នាំទី3ទី4និងទី5ពេលហ្នឹងមានការហៀហែកមួយសម្រាប់ខ្ញុំព្រោះខ្ញុំមាន2ជំនាញដែលខ្ញុំស្រឡាញ់ដូចគ្នាអញ្ចឹងណាអញ្ចឹងទៅខ្ញុំក៏បានស្វែងរកព័ត៌មានលម្អិតអំពីជំនាញជាមួយៗហ្នឹងតាមរយៈការសួរសិស្សច្បងឬក៏ទៅស្ដាប់ការណែនាំពីសាលាដែលទីបំផុតខ្ញុំក៏បានសម្រេចចិត្តហើយច្បាស់ហើយថាខ្លួនឯងនឹងដាក់ជ្រើសរើសយកជំនាញផ្នែកវិស្វកម្មទឹកនិងបរិស្ថានដែលជាជំនាញទី1ដល់ពេលចេញលទ្ធផលមកគឺលទ្ធផលដោយអ្វីដែលខ្ញុំចង់បានមែនខ្ញុំទទួលបានជំនាញមួយហ្នឹងសម្រាប់បន្តនៅឆ្នាំទី3ទី4និងទី5ហើយអ្វីដែលអ្នកនរគ្នាខ្ញុំគិតថាខ្ញុំមានសំណាងអ្នកនរគ្នាព្រោះដោយសារថាក្រោយពីខ្ញុំសម្រេចចិត្តថាខ្ញុំយកជំនាញហ្នឹងណាមាន scholarship របស់អង្គការ WaterAid ហ្នឹងដែលសិស្សច្បងគាត់បាន share នៅក្នុង Facebook ហ្នឹងពេលហ្នឹងខ្ញុំរំភើបមែនតើលក្ខណៈថាខ្លួនឯងដូចមានឱកាសមួយសម្រាប់ដើរទៅជំហានបន្ទាប់អញ្ចឹងណាអញ្ចឹងទៅខ្ញុំអត់មានទុកយូរឯងគឺខ្ញុំលក្ខណៈថាខ្ញុំប្រញាប់ទៅសុំពាក្យសុំអីពីខាងdepartment មកដើម្បីបំពេញហើយយកទៅដាក់វិញអីអញ្ចឹងរហូតដល់ខ្ញុំទទួលបានជាបេក្ខជនពេញសិទ្ធិមួយនៅក្នុង Scholarship Women in WASH ហ្នឹងបន្តមកទៀតក្រោយពីខ្ញុំទទួលបាន scholarship ហ្នឹងអ្នកនរគ្នាដែលកំពុងតែមើលវីដេអូហ្នឹងប្រហែលជាគិតថាវាគ្មានរឿងអីដែលគួរឲ្យឈឺចាប់ទៀតទេប៉ុន្តែរឿងដែលខ្ញុំជួបទៀតណាគឺមានអារម្មណ៍ថាធ្ងន់ធ្ងរព្រោះដោយសារអីមជ្ឈដ្ឋានជុំវិញខ្លួនរបស់ខ្ញុំណាគឺគិត negative ទៅលើជំនាញដែលខ្ញុំរើសហ្នឹងហ្មងគាត់លក្ខណៈថាគាត់អត់បើកចិត្តទទួលហ្មងគាត់របៀបថាអត់ដឹងថាហ្នឹងជាស្អីផងគាត់គ្រាន់តែស្ដាប់ពាក្យប្រមាត់ពីម៉ាត់ហ្នឹងគាត់មានតម្លៃហ្មងគាត់គ្រាន់តែស្ដាប់ថាវិស្វកម្មទឹកនិងបរិស្ថានគ្រាន់តែស្ដាប់ប៉ុណ្ណឹងគាត់មានតម្លៃហ្មងគាត់និយាយថាជំនាញហ្នឹងមានការងារអីធ្វើដែរក្រោយពីរៀនចប់ទឹកនិងបរិស្ថានទៅធ្វើអីវិញហើយអ្នកគាត់គេនិយាយថាជំនាញហ្នឹងគ្មានអីទេក្រៅពីធ្វើអង្គធ្វើលូអីតែប៉ុណ្្នឹងឯងអញ្ចឹងទោះបីជាយើងមានថាយើងរើហ្នឹងយើងមិនរើដោយចៃដន្យទេយើងមានមូលហេតុបើយើងច្បាស់ប៉ុន្តែដោយសារតាផ្នែកបរិយាកាសជុំវិញហ្នឹងគេអត់ឲ្យតម្លៃអញ្ចឹងទៅវាធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់យើងដែលយើងអ្នក ជ្រើសរើសយកនឹងដែរហើយពេលហ្នឹងខ្ញុំក៏រៀងពេលខ្លះខ្ញុំក៏រៀងលក្ខណៈថាដោះថ្នាក់ថាគេសួររៀនអីខ្ញុំអត់ចង់ហ៊ានប្រាប់គេតែរហូតមកដល់ខ្ញុំចាប់ផ្ដើមឮពាក្យហ្នឹងវាច្រើនដងពេកអញ្ចឹងទៅខ្ញុំក៏ផ្ដើមយកមកគិតថាហេតុអីបានខ្ញុំត្រូវខ្វាយខ្វល់នឹងពាក្យរបស់គេបើតែទាំងដឹងថាមនុស្សមួយចំនួនគេនិយាយហ្នឹងគេបានស្គាល់ផងហ្នឹងថាចំណុចសំខាន់នៃអ្វីដែលយើងកំពុងតែដើរហ្នឹងគឺជាអីផងគេគ្រាន់តែស្ដាប់គេលក្ខណៈគេគ្រាន់តែមើលពីខាងក្រៅគេនិយាយមកហេតុអីគឺយើងទៅស្ដាប់គេធ្វើឲ្យយើងប៉ះពាល់ដល់អាការខិតខំរបស់យើងតាំងពីដំបូងមកអញ្ចឹងទៅអ្វីដែលគេនិយាយទាំងអស់ហ្នឹងវាលែងធ្វើឲ្យខ្ញុំបាក់ទឹកចិត្តទេហើយវាធ្វើឲ្យខ្ញុំហឹងមាំវិញវាធ្វើឲ្យខ្ញុំគិតថាខ្ញុំនឹងខិតខំព្យាយាមជំនះយ៉ាងណាអត់ឲ្យដូចគេនិយាយទេទន្ទឹមនឹងនឹងដែរខាងអង្គការ WaterAid ដែលខ្ញុំទទួលបាន scholarship ហ្នឹងគាត់ក៏បានហៅពួកយើងដែលជានិស្សិតទាំង10នាក់ហ្នឹងទៅ train នៅក្នុងកម្មវិធីផ្សេងផ្សេងលក្ខណៈថាជាពិសេស soft skill ពួកខ្ញុំកាលពីមុន soft skill អត់ដែលដឹងទេជាពិសេសខ្ញុំហ្នឹងមកអត់ដឹងថាអ្វីជាអ្វីខ្ញុំដឹងថានិយាយទៅខ្ញុំដឹងថាទៅរៀនយកទៅរៀនបានបន្ទុកល្អរៀនចេះតែប៉ុណ្ណឹងអត់មានដឹងថាអ soft skill ហ្នឹងមិនមិនខ្ញុំអត់ដឹងទេហើយដល់គេនិយាយថា soft skill ហ្នឹងគឺខ្ញុំអត់ដឹងថាគេនិយាយពីអីដែរដល់ពេលទៅtraining ដែលខ្ញុំចូលដំបូងគេបង្អស់គឺ training ខាងក្នុងកម្មវិធីYPP ពេល YPP ដំបូងខ្ញុំនិយាយអារម្មណ៍ពិតដំបូងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំមិនដឹងថាខ្ញុំកំពុងតែរៀនពីអីខ្ញុំមានអារម្មណ៍ថាខ្ញុំ boring ខ្លាំងណាស់ពេលខ្ញុំទៅរៀនហ្នឹងណាហើយខ្ញុំភ័យណាស់ពេលគាត់ឲ្យខ្ញុំដូចថាឃើញគាត់ឲ្យបេក្ខជនខ្លះគាត់ឡើងត្រូវឡើងទៅ present អីចឹងណាហើយខ្ញុំចាប់ផ្ដើមភ័យហ្មងដល់ពេលទៅក្រោយមកទៀតខ្ញុំទទួលបានវិញគឺគាត់លែងធ្វើឲ្យយើងភ័យទៀតហើយយើងចាប់ផ្ដើមចេះហ៊ានចេះចង់ឡើងនិយាយចេះដឹងអំពីអា team work ហ្នឹងគេធ្វើការអ្វីហើយ leadership អីអញ្ចឹងគាត់បរៀនយើងទាំងអស់ចុងក្រោយតាំងពីគាត់បរៀនយើងធ្វើ project pro អីអញ្ចឹង project ហ្នឹងគឺលក្ខណៈថាចុះទៅផ្ទាល់ហ្មងដូចថាយើងមាន project នៅតំបន់ណាគាត់ឲ្យយើងធ្វើ project ហើយយើងមាន project នៅខាងសៀមរាបអីចឹងទៅយើងត្រូវចុះទៅផ្ទាល់ប្រមូលទិន្នន័យមកអីចឹងយើងកើតជា project ហើយយើងឡើងនិយាយលក្ខណៈជា final pitch ហ្នឹងដូចរបៀបលក្ខណៈ public speaking មួយអញ្ចឹងណាអញ្ចឹងទៅគ្រប់បេក្ខជនទាំងអស់មានអារម្មណ៍ថាគាត់មាន confidence ជាងមុនមាន confidence លើខ្លួនឯងអាចនិយាយទៅកាន់អ្នកស្ដាប់ច្រើនហើយនឹងមានគណៈកម្មការគាត់មានតម្លៃអញ្ចឹងដល់ពេលអញ្ចឹងទៅមានអារម្មណ៍ខ្លួនឯងលែងខ្លាចហើយនឹង training ផ្សេងផ្សេងទៀតដូចជាឥឡូវហ្នឹងដូចអ្នកនរគ្នាកំពុងតែមើលវីដេអូហ្នឹងវីដេអូហ្នឹងគឺជាវីដេអូដែលខ្ញុំថតខ្លួនឯងខ្ញុំកាត់ខ្លួនឯងហើយរបៀបថាប៉ុន្តែមិនមែនខ្ញុំចេះដោយខ្លួនឯងពីដំបូងមកទេណាគឺដោយសារបានខាងអង្គការ WaterAid ហ្នឹងគាត់មាន project follow me ហ្នឹង follow me ហ្នឹងពីដំបូងឡើយគាត់បរៀនឲ្យចេះសរសេរ article លក្ខណៈជា storytelling ឬក៏ motivation យើងថាយើងហេតុអីបានយើងជ្រើសរើសជំនាញហ្នឹងអីអញ្ចឹងគាត់ឲ្យយើងចេះសរសេរអីចឹងទៅហើយយើងបាន improve តាំងពីអង់គ្លេសទៀតកាលណាយើងសរសេរយើងត្រូវមានអង់គ្លេសអីចឹងយើងត្រូវពេលខ្លះយើងសរសេរជាអង់គ្លេសអញ្ចឹងណាអញ្ចឹងទៅវាធ្វើឲ្យយើង improve អង់គ្លេសរបស់យើងនិងជាចុងក្រោយខ្ញុំសូមអរគុណដល់អង្គការ CSW និងអង្គការ WaterAid ដែលបានបរៀនខ្ញុំតាំងពីខ្ញុំអត់មានដឹងអីទាំងអស់រហូតដល់អភិវឌ្ឍខ្លួនឯងបានដល់ប៉ុណ្នេះប៉ុណ្នេះខ្ញុំគិតថាវាគឺជាសំណាងរបស់ខ្ញុំដ៏ធំមួយដែលខ្ញុំបានជាបេក្ខជនម្នាក់នៅក្នុងដែលជាប់នៅក្នុង scholarship ហ្នឹងហើយខ្ញុំជីហើយនឹងខ្ញុំសង្ឃឹមថាសិស្សប្អូនចំនួនក្រោយគាត់នឹងមានឱកាសទទួលនៅ scholarship ដូចពីអង្គការ WaterAid ដូចខ្ញុំដែរដើម្បីឲ្យពួកគាត់មានការអភិវឌ្ឍខ្លួនឯងឲ្យប្រសើរឡើងហើយនឹងជាធនធានមនុស្សដើម្បីជួយអភិវឌ្ឍសង្គមជាតិរបស់យើង។